teh ya nanti kuyen. មានខ្សែមួយដឹងច្រើនមានសមុទ្រដែលយើងអាចដើរលើបានដឹងទេ Black Sea Black Sea ទីទីអូ Black Sea យកមកនៅស្រុកខ្មែរខ្មែរមានទីស្រុកអែហើយនៅ Black Sea អាចមានហើយនេះមានទីក្រុងមួយដែលមានផ្លាក់ឈ្មោះថា Black Sea Black Sea នេះជាសមុទ្រមួយដែលទាបជាងគេនៅលើភពលោកណាហើយមានដំណក់ខ្លាំងជាងគេយើងចាំបាច់ស្នែទេយើងទៅដល់យើងប្រដាក់ខ្លួនយើងទៅយើងតែបើថាដែរណាយើងនៅលើទេហ្មងដើរលើបានហ្មងវិញហាក់បើថាតាមណាចាហេតុបាច់ដែលយើងចូលយើងថកអែហ្មងយើងអត់ចាំបាច់ស្នែបាទដើរបានវាលើបានឯងថាម៉េចមិនសម្បត្តិទៅឲ្យអីទឹកយកថាជួយទៅតែពួកណាស់ណាមកទេហ្មង So I have new spaces actually like that. I mean, I don't know.